ៀមនៅការងារបានបន្ថែមហើយនៅក្នុងយុគសម័យនេះយើងដឹងថាការនៅខាងក្រៅមិនដឹងបងសេដ្ឋកិច្ចកូវីដអត់ដឹងថាចប់ពេលណាទេណាចប់កូវីដហើយមិនដឹងថារោគអីចូលមកទៀតអញ្ចឹងល្អទេបើសិនជាយើងបានមានអាជីពបន្ថែមមកផ្លូវទៀតឬក៏មានចំណូលមកកប៉ាល់ទៀតល្អទេបងអត់ដឹងអញ្ចឹងយើងមកបាត់អ្នកបសាបាត់អរុបាយទាំងអស់នេះធ្លាប់ឃើញណាបងបើស្មោះធ្លាប់ឃើញណាគ្រប់គ្រប់គ្នាលេងទាំងអស់គ្នាតែម្ដងប៉ុន្តែយើងដឹងទេថាអេបទាំងអស់នេះវាកំពុងតែចូលមកលុបបាត់ឬក៏វាបង្ហាញការងារប្រចាំរបស់យើងតលពីមុនមកវាស្គមមិនតលអ្វីទេប៉ុន្តែពេលនេះមានគេលក់អេវ៉ាន់លក់អង្គលក់ផ្សេងផ្សេងគ្រប់យ៉ាងគឺលក់តាមនេះទាំងអស់បាទនេះបាទគឺអេបទាំងអស់នេះវាចូលមកលុបលំជួយនឹងការងារប្រចាំរបស់យើងតលហើយបាទក្រាបមានបងប្អូនណាស់ជាចិត្តសាងបាយដែលមិនចាំបាច់ដើរម៉ូតូនេះបាទពីមុនមកយើងចង់ហូបចង់ប្រើលុយផ្សេងផ្សេងតើទៅបាយមិនបាទតើយើងទៅដល់កន្លែងគេសម័យនេះបាទអេបនេះចូលមកលុបលំជួយនឹងការងារប្រចាំហើយក៏មានអ្នកធ្លាក់ការដោយសារអេបនេះច្រើនអ្នកមែនទេសូមខ្ញុំតល់នៅយុគសម័យកូវីដបងប្អូនទេបាទបងពីមុនមកខ្ញុំគិតថាការងារប្រចាំគង់គង់ហើយប៉ុន្តែនៅពេលដែលកូវីដចូលមកទៅឃើញទេបងប្អូនបាទគ្មានអ្នកណាចេញពីផ្ទះបានអេបនេះអ្នករត់យកមកហើយគេអញ្ចឹងមិនចេះថាហានិភ័យខ្លាំងអត់បងប្អូនបាទហានិភ័យមែនទេបងប្អូនបាទអញ្ចឹងដូចជាពីមុនមកអាចអាចផ្សេងផ្សេងគេទៅតែមកប៉ុន្តែសម័យនេះຕ້ອງដឹងរឿងថាបាទគឺយើងចូលទៅក្នុងនេះបានទាំងអស់ចាំគេថាអេបទៅវាចូលមកលើការងារប្រចាំរបស់យើងបានខ្លាំងតែម្ដងបងណាអេចឹងហើយបាទបើសិនជាយើងពឹងតែជីវប្រចាំរបស់ខ្លួននៅសម័យនេះមានហានិភ័យខ្លាំងបងបាទខ្ញុំនិយាយតាមតដូចជាខ្ញុំតល់បើសិនជាខ្ញុំមិនបានជួបនៅឱកាសសិក្សាមកខ្ញុំមិនដឹងថាពេលនេះអនាគតរបស់ខ្ញុំមិនដឹងទៅជាបែបណាទេប្រៃបាទយុគ Covid ធ្លាក់ការបាទខ្ញុំដូរការងារបន្តិចជាងដល់កន្លែងទេត្រង់តែ Covid ប្រហែលឆ្នាំនេះបងបាទចឹងហានិភ័យការងារខាងក្រៅគឺវាអត់គង់វង្សទេហើយក៏សុំទោសផងបងប្អូនណាបងប្អូនសាកល្បីមើលបាទថ្ងៃណាដែលយើងឈប់ទៅថ្ងៃណាដែលយើងមិនបានធ្វើការទេឬក៏ថ្ងៃណាដែលគេបិទទៅអញ្ចឹងមកជែកថាលុយយើងក៏មិនបានដែរណាបាទនឹងអីអញ្ចឹងយើងក៏មើលថាមានអ្វីបន្តទៀតបាទអញ្ចឹងបាទសូម្បីតែកំណត់របស់បុគ្គលអ្នកមាន2រូបហើយក៏ជាលំដាប់កំពូលបាទអ្នកប្រទេសតែម្ដងបងប្អូនណាគាត់ឃើញទេធ្លាប់ឃើញមែនណាអញ្ចឹងបាទអបគលពីររូបនេះគាត់ក៏មានផ្នែកកំណត់ឲ្យយើងនេះធ្វើធុរកិច្ចបាត់បន្ថែមឬក៏ធុរកិច្ចដែលមានប្រព័ន្ធនៃការធ្វើការបងប្អូនទេបាទអារងថ្ងៃនេះយើងមានប្រព័ន្ធហើយបងមានហើយបងប្អូនថាមានលឹកហើយអូអតិថិជនជឿមិនអីមួយប្រព័ន្ធនេះបងប្អូនថាបងសាក់សិតបងមែនអត់ចឹងយើងមើលបាត់ហ្នឹងហើយអញ្ចឹងគាត់មានរូបបែប2យើងជឿនេះទី1រៀនមក20ឆ្នាំធ្វើការ40ឆ្នាំហើយប្រើជីវិតត្រឹមតែ5ឆ្នាំ20ទៅ40ម៉ានបងប្អូន60ឃើញទៅពេលនេះបងប្អូនបងប្អូនថាមិនដល់60ទេជួយរៀនតមុនរៀនខាត់ថែតមុនមែនអត់បងប្អូនណាអះចាំប្រើជីវិត5ឆ្នាំកាន់ទៅច្រើនប្រើជីវិតនេះមានត្រីសុខទេបងប្អូនបាទនឹងអត់មានទេមែនអត់អះចឹងមកជីវិតមួយទៀតរៀនមក20ឆ្នាំដូចគ្នាបាទធ្វើការត្រឹមតែ5ឆ្នាំប៉ុន្តែយើងមានពេលវេលានៃការប្រើជីវិតរហូតដល់40ឆ្នាំបងប្អូនមិនដឹងថាមានការងារអ្វីខ្លះដែលយើងធ្វើរយៈពេលខ្លី5ដល់10ឆ្នាំប៉ុន្តែយើងអាចប្រើជីវិតរហូតដល់ទីជីវិតចង់ដឹងទេបងប្អូនបាទអញ្ចឹងមកបន្តមើលបងប្អូនថាការងារលើខ្លួនរបស់នេះគឺមានត្រឹមតែ4ចំណុចទេបងប្អូនណាបាទការងារអាចមានច្រើនប្រភេទប៉ុន្តែលោករូបឺតគីយូស្គីគាត់បានបែងចែក
បាទការងារនេះត្រឹមតែ4ថ្ងៃទេបាទហើយចំណុចនេះខ្ញុំក៏អាចនិយាយដល់ខ្លួនឯងដែរមួយបាត់ទៅទឹកក្នុងមើលបាទអញ្ចឹងហានិភ័យណាស់ចេះណាស់អីនេះយើងត្រូវបដូរពេលវេលាកុំហានអីក៏លុយឆាឆានេះបើយកទៅអ្នកតុនមែនអត់អះអញ្ចឹងយើងក៏មើលការងារដែលមានប្រព័ន្ធវិញអាចង់ធ្វើខាងណាមើលបាទរវាងការងារដែលគ្មានប្រព័ន្ធឬក៏បណ្ដាញហើយនឹងមានបណ្ដាញយកមួយណាមើលយកមួយណាមែនអត់អញ្ចឹងមើលចំណុចពលក្រុមខ្ញុំសូមនិយាយពីចំណុចនេះដល់បងប្អូនណាបាទអាយគឺជាអ្នកប្រាក់ទុនបងប្អូនធ្លាប់ឃើញអាគារធំធំគូគួរគេច្រើនគេមានលុយច្រើនមែនអត់ហើយគាត់សុំតបងប្អូនណាបាទជីវភាពប្រហែលយើងយើងចង់ទៅធ្វើដូចគាត់មែនណាបានប៉ុន្តែយើងត្រូវតែមានលុយច្រើនច្រើនបងប្អូនណាបាទប៉ុន្តែឯនេះបើសិនជាបងប្អូនចង់ខ្លាយជាអ្នកប្រាក់ទុនបងប្អូនមកសាងជាមួយលើនេះសិនសាក់សិនមកយើងនៅក្នុងចំណុចនេះបងប្អូនបាទបាទគឺជាធុរកិច្ចដែរបណ្ដាញឬក៏ជាម្ចាស់ធុរកិច្ចដែលមានប្រព័ន្ធថ្ងៃនេះអពលចាស់ឈ្មោះហ្មងមិនបានទេណាដឹងទេថាខ្លួនឯងជាម្ចាស់កម្មសិទ្ធិជាម្ចាស់ភិក្ខុដល់នេះអពលទេបាទអញ្ចឹងមានថាយើងមានប្រព័ន្ធហើយប៉ុន្តែកន្លែងនេះបើសិនជាបងអូនបាទចង់មានចំណូលច្រើនច្រើនបាទចង់មានលុយទៅច្រើនច្រើនសាងសិនបងអូនទេបាទប្រើពេលវេលាត្រឹមតែ2ទៅ3ឆ្នាំទេឃើញលោកចម្លងអមតៈលើពេលនេះប្រហែលឆ្នាំបងអូនឃើញលោកភីបាទ4ឆ្នាំទេបងបាទការងារប្រចាំខ្ញុំធ្វើមក10ឆ្នាំដូចខ្ញុំប្រាប់ចឹងបងបាទគ្មានលុយទៅសល់អាចទៅទេណាយកលុយក្នុងគ្រួសារមកវិញទៀតដោយសារគេមិនមានប្រព័ន្ធទេយើងអត់មានប្រព័ន្ធនៃការបង្កើតលុយបាទខ្ញុំចាំពាក្យលោកគ្រូច្រើនតែគាត់រំថាបើសិនជាអូនមិនអាចរកលុយនៅខណៈដល់ពេលយើងដេកបានអូននឹងត្រូវហត់ក្នុងជីវិតពេលនេះខ្ញុំគិតតែមកនឹងគិតហើយសាក់សិនមកជាឱកាសមួយទៀតណាអ่ะអញ្ចឹងមកមើលបន្តចង់បានចំណូលដែលឈប់ធ្វើបន្តែចំណូលបន្តបងប្អូនក៏សាងទៅបាទសាក់សិនមកជាឱកាសបងប្អូនហើយអ่ะអញ្ចឹងសាក់សិនមកបាទគឺជាធុរកិច្ចបែបសម័យថ្មីបាទយើងគ្រាន់តែផ្លាស់ប្ដូរពីកន្លែងប្រើប្រាស់ទូទៅទេថ្ងៃនេះបងប្អូនក៏សើចអត់ថ្មីណាស់តែញ៉ាំបងស្វែងស្វែងស្វែងតាំងទេណាតែមកបានឆ្នាំហើយអូឈីមកឆ្នាំណាអាននេះអញ្ចឹងបាក់សាក់សិនមកអត់បង្ហាត់ទេបងប្អូនទេបាទរឿងនេះទៅថាបងប្អូនមិនច្បាស់ភ័យទេតិចទៀតដឹងទៀតល្អមិនល្អអ่ะអញ្ចឹងកន្លែងនេះយើងត្រូវតែផ្លាស់ប្ដូរពីកន្លែងប្រើប្រាស់ទូទៅទេមកប្រើតែសាក់សិនមកបាទយើងទៅមកខាងក្រៅយកបានយកមកទៀតបងប្អូនទេបាទបានបានតែលទ្ធផលប៉ុន្តែយើងទៅតែសាក់សិនមកបាទយើងបានទាំងលទ្ធផលទី1បានសុខភាពហើយបានចំណូលត្រឡប់ទៅវិញរហូតដល់បាត់50ដល់ 60% អ่ะជួយទៀតដែរសាក់សិនមកខ្ញុំថាបាទយើងទៅទីខាងក្រៅបងប្អូនទេបាទពូថាបិញមកដើមបិញមកដើមបងប្អូនទិញមក10បាទមានដឹងទេថារោងចក្រគេផលិតមកតែប្រហែលតែ4ម៉ាស៊ីនទេប៉ុន្តែនេះគេគិតនេះថ្លៃលក់ដល់លុយរីឲ្យយើងបាទប៉ុន្តែយើងរកសាច់សិតមកបាទរោងចក្រក៏មិនចាំបាច់ទៅមានតែខ្លួនឯងនិយាយរួមទៅគឺមុខក្រៅតូបហ្នឹង
ម្ចាស់ព្រះមុនមកយើងគាត់ធ្វើអស់ហើយបាទបងប្អូនណាបាទប៉ុន្តែបាទទូរទស្សន៍នេះគឺធ្វើបែបណាឲ្យគេស្គាល់ថាយើងធ្វើនៅសិទ្ធសិទ្ធមកឲ្យបានលឿនបំផុតបាទហើយក៏ជីធៀមបាទពូរីបណ្ដាញទៅជាបន្តបន្តទៀតគាត់អាចធ្វើបានហើយនេះបងប្អូនណាបាទអញ្ចឹងផ្លាស់ប្ដូរបានបងប្អូនផ្លាស់ប្ដូរទៅមួយណាបាទយើងមកប្រែកន្លែងនេះយើងជាម្ចាស់ពិហុនជាម្ចាស់កម្មសិទ្ធិរវាងតែឲ្យគេមាននឹងតែឲ្យខ្លួនឯងមានបងយកមួយណាបងប្អូនអត់ខ្លាំងមានណាស់អត់បងប្អូនណាបាទធ្វើឆ្នាំបើខ្លះសិលទៅច្រើនតាក់គាត់ប្រាប់ថាពេញផលិតផលនៅកន្លែងណាដែលធ្វើយើងខ្លាចជាមានបានកន្លែងណាបងប្អូនកន្លែងណាយើងឯណាញុំទៅលេងបន្ទប់ហ្នឹងមានខកែរហ័ននេះបងប្អូនអាមានធៀបបង្ហាញទៅគេព្រោះតែខ្លះដើរតិចគេបាទអាចឹងមើលបន្តមួយណាបាទអានេះបងប្អូនបាទអឺតាំងពីទៅបាទខាងទីសម្បត្តិដែលសំខាន់បំផុតនៅក្នុងផ្ទះរបស់យើងណាបងប្អូនខ្លះក៏គិតថាជារានជាផ្ទះជាម៉ូតូតាំងពីទៅមិនមែនទេបងប្អូនណាបាទនេះយើងត្រូវប្រើប្រាស់ប្រចាំថ្ងៃទៅណាសាអត់មួយថ្ងៃគេណាអត់ទៅមកសាខាគេឡើយអត់បានទេចឹងយើងត្រូវប្រើនេះដល់ថ្ងៃនេះសពក៏សក់ថ្នាំដល់ស្មីអាមានបងថាដល់ស្មីគេណាគេឡើយអូមានណាកុំបាក់មកណាបងបាទណាគាត់ទៅតាមដល់តែប៉ុណ្្នឹងទេយើងក៏អាចស្រាយអាជីវកម្មទៅបានហើយប្រើល្អក៏ត្រាប់តបងប្អូនណាបាទណាចឹងក៏មើលបន្តបងប្អូនណាបាទនេះជិះមកដល់ដែលខ្ញុំជួយចិត្តបំផុតបាទទាំង8ជំនាញនេះទី1សិក្សាមកបាទមិនចាំបាច់ប្រាក់ទុនឆានថ្ងៃនេះបើសិនជាគេឲ្យបងប្អូននេះយកលុយបាទ1លានបាទមកប្រាក់ទុនប៉ុន្តែបងប្អូនបានមួយខែក៏ 50,000 បាទព្រមហើយបាទនឹងបាទព្រមទេប៉ុន្តែថ្ងៃនេះយើងចំណាយត្រឹមតែ300បាទទេប៉ុន្តែយើងអាចសាងចំណូលបានទៅរាប់លានទៅថ្ងៃមុខបានណាល្អទេបាទនេះបងប្អូនល្អនេះបាទត្រឹមតែ300បាទទេហើយក៏មិនត្រូវការកម្រិតឧបត្ថម្ភថ្ងៃនេះបាទអ្នកនរគ្នាមិនចាំបាច់គិតថាអីខ្ញុំនៅទីណាទៅកន្លែងណាមកពីណាមានចំណេះដឹងទៅណាបាទអរដល់បងប្អូនបើចិត្តធ្វើនៅកន្លែងនេះបាទមនុស្សទៀតអើយបាទហើយក៏ធ្វើតាមគោលការណ៍របស់ក្រុមហ៊ុនយើងបាទខ្ញុំជឿថាលទ្ធផលនេះអ្នកនរគ្នានឹងអាចទទួលបានបាទទៅជាបន្តបន្តដូចគេដែរណានេះបាទមិនចាំបាច់មានបទពិសោធន៍អញ្ចឹងកាលនេះយើងមានប្រព័ន្ធមែនអត់មានប្រព័ន្ធនៃការបង្ហាត់បង្រៀនសាខាបាទគាត់នៅយកខ្លួនឯងនេះចូលមកសាខាឬក៏សិក្សាតាមគ្រូបាទឡើងអាឆាតផ្សេងផ្សេងក៏យើងអាចធ្វើបាននេះនៅកន្លែងនេះអត់បង្ហាត់អីណាណាទេបងប្អូនណាអះមានការអភិវឌ្ឍខ្លួនអភិវឌ្ឍយ៉ាងមានប្រសិទ្ធភាពអញ្ចឹងដូចមេដឹកនាំរបស់យើងនៅក្នុងខាងក្រោយអ្នកខ្លះក៏ជាអតីតបាត់សន្តិសុខបាត់អតីតអ្នកលានចានបាត់អីស្ត្រីមេភេទផ្សេងអាបន្តែចូលមកឥឡូវក៏ចេះអភិវឌ្ឍខ្លួនឯងបាទអភិវឌ្ឍបាត់បាត់ណាបាត់អាកប្បកិរិយាបុគ្គលអាចិត្តវិទ្យាបុគ្គលបាត់ភាពជាមេដឹកនាំអញ្ចឹងបាទមេដឹកនាំដែលចូលមកម្លេះគឺគួរឲ្យសរសើរខ្លាំងអាជួយទីណាជួយគាត់មួយបងអាកប្បអាយបងកាត់ចំណូលដល់គ្មានបានកំណត់ថ្ងៃនេះបាទយើងចាំសុំតកាយឡើងថ្ងៃ1000បានអត់ថាទៅបីបងគេជិះកំណត់ទេណាបាទសាក់សិតមកបងមិនចាំបានប្រហែលចាំបានណាបងចាំណាមកដាក់គម្រោងជាមួយនឹងមេដឹកនាំបានអត់ចាំបាន5000 10000 20000បានក៏ប្រឹក្សាជាមួយមេដឹកនាំរបស់យើងនៅទីនេះបាទចំណូលគ្មានបានកំណត់ទេហើយអ្វីដែលសំខាន់នោះគឺនៅទីនេះយើងអាចបានធៀបបានបាទមិនថាអ្នកណាបាទថ្ងៃចូលមកចូលថ្ងៃនេះសំខាន់ឲ្យតែយើងធ្វើច្រើននៅអាយុបាទខ្ញុំជឿថាអ្នកគ្រប់គ្នាមានសិទ្ធិនៃការវាគ្នាទៅបានទៀតអះចឹងមកមើលចំណុចបន្ទាប់ទទួលបានរង្វាន់ដំណើរកំសាន្តអាចដូចជាមេដឹកនាំរបស់យើងក៏គាត់ហាត់ទៅអះលោកគ្រូសុផនិត្រាបាទលោកគ្រូឈុំនៅស្នាក៏បានដល់ប្រទេសក្រៅហើយដូចជាលោកគ្រូផ្សេងផ្សេងទៀតនេះបាទមានអីមកល្អមួយបាទបានចំណូលហើយបានទៀតដំណើរកំសាន្តទៅទៀតមានកិត្តិយសនេះរបស់បងប្អូនបាទម្ចាស់ក្រុមហ៊ុនរបស់យើងគាត់ផ្ដល់កិត្តិយសយើងខ្លាំងណាស់អញ្ចឹងបើសិនជាចង់បានឡើងនេះ
ធ្វើនៅយូរក្នុងគ្នាបានអត់បានហ្នឹងមើលណាតែជា100អ្នកណោះចឹងវាថាទៅក្រោយនោះអាចបន្ទប់នេះដាក់របស់នេះបើសិនជាអ្នករបស់គ្នាបាននៅបានហើយក៏អាចប្របាយក្រុមខាងងារទៅបានណាចឹងមើលបន្តមានការមើលខែពីថ្នាក់លើក្រុមថ្ងៃនេះអ្នកទាំងអស់គ្នាបាទមានអ្នកណែនាំមកមែនអត់មានបាទអស់មើលមុខកាត់តិចបានណាចាំបើសិនយើងចង់បានក្រុមហ៊ុនដែលយូរអង្វែងកុំវងបាទអាចមើលបាទបុគ្គលពីររូបនេះបានទី1គឺឈ្មោះថាវិជ្ជាបណ្ឌិតសិទ្ធិវិជ្ជាឆាវណាំងទី2បាទ CEO នប់ក្រិតនេះធិលើវិជ្ជាបាទបងប្អូនទាំងឡាយខាងណាជួបអឺបុគ្គលម្នាក់ពូកែខាងការធ្វើទីផ្សារបាទឬលទ្ធផលផ្សេងផ្សេងបុគ្គលម្នាក់នេះគឺគាត់ពូកែខាងធនធានមនុស្សអាមានអង្គហ្នឹងស្គាល់បាទកម្មវិធី Start Your Business ពីបាយគាត់ចូលហើយបងឡើយអមានគាត់ដាក់ឆ្នាំលោះអ្ហាណាចឹងគាត់ចូលបងប្អូនមានកម្មវិធីនេះពេលណាឲ្យមកចូលទាំងអស់គ្នាអឺក្រុមហ៊ុនផ្សេងសុំតបងប្អូនណាអាចជិះបងប្អូនខាងក៏ធ្លាប់ធ្វើមកក្រុមហ៊ុនផ្សេងគេណែនាំឲ្យយើងលក់ទាំងយ៉ាងលក់បន្តែឈប់បន្តែកន្លែងនេះមានបាត់បុគ្គលមួយរួចនេះតែគាត់ពូកែនៅបណ្ដារ៉ានក្នុងកំណត់យើងតលបាទអញ្ចឹងខ្ញុំអាចនិយាយបានថាបើសិនជាយើងមិនមានការគិតទៅត្រឹមត្រូវអាមិនមានការគិតតែពីនៃបងប្អូនយើងក៏មិនអាចធ្វើជាកម្មអានគង្គងដែរប៉ុន្តែថ្ងៃនេះយើងមានបុគ្គលម្នាក់នេះជួយបណ្ដាការរបស់យើងបាទមិនថាយើងអត់ជួយអីមកទេគាត់នេះហើយជាអ្នកដែរជំរុញនៅកម្លាំងចិត្តរបស់យើងផ្ទាល់ណាអញ្ចឹងបងប្អូនណាដែលមាន TikTok មាន Facebook ក៏គាត់ណាចូលមើលឃ្លីបរបស់គាត់ខ្ញុំណែនាំឲ្យចូលទៅមកគ្នាបាទកម្លាំងចិត្តរបស់វិញច្រើនណាស់បងប្អូនណាតែយើងមើលបន្តបាទនេះគឺជារូបភាពថានាំរបស់យើងផ្ទាល់ដើម្បីប្រកាសជឿជាក់ទៅដល់បងប្អូនរបស់គ្នាថាកាលនេះយើងមានបាទអាពិតប្រកាសតែម្ដងបាទ
បោះទូរទស្សន៍ទីផ្សេងមកសុភាគាត់អែសុំបន្តណាអូខេបាទអានេះគឺជាចំណុចមួយដែរខ្ញុំនេះមានមោទនភាពខ្លាំងណាស់ទេបើសិនជាក្រុមហ៊ុនយើងតាមមក10ឆ្នាំមាន5សាខាបើធ្វើអត់អត់ធ្វើទេមែនទេប៉ុន្តែថ្ងៃនេះក្រុមហ៊ុនរបស់យើងមានច្រើនសាខាណាស់បងប្អូនបាទ38សាខាហើយទៅមកប្រទេសផ្សេងៗគ្នាបាទនេះនេះបាទមើលរូបភាពខាងនេះបានបងប្អូនណាអែនេះបាទ logo ដូចគ្នាទាំងអស់បងប្អូនណាពណ៌ទឹកជ្រលដូចគ្នាទាំងអស់តែម្ដងហើយក៏នេះគឺជារូបភាពនៅខាងក្រោមបាទយើងមានចំណងឯណាអាចសួរខាងក្រោមបានណាបាទអះអានេះគឺជា shopping center កន្លែងយើងបាទគឺមានទីផ្សារបាទទំនើបដូចគ្នាទាំងអស់មិនថានៅប្រទេសណានៅខាងណាទេបងប្អូនណាបាទក្រុមសាខាគឺមានការតាំងលក់ផលិតផលបែបនេះបងប្អូនអរគុណមិនចាំបាច់ខ្វល់ទេចូលទៅដើររើសតាមចំណងចំណុចចិត្តអាមានបងប្អូនថាសំបត្តិចង់ទៅវិញបងប្អូនដើររើសបានបងប្អូនណាបាទអត់មានការបង្ខិតបង្ខំចំណងណាមួយទេដើររើសបានតែម្ដងតែម្ដងអះចាំមើលបន្តអានេះគឺជាបន្ទប់ប្រជុំចាំទៀតអរគុណថ្ងៃនេះអស់លុយអានអស់លុយជីខាងមកទេប៉ុន្តែបាទយើងបាទមិនបានមកចំណាយលុយនឹងបាទរាប់រាប់ឆ្នាំទេយើងមកសិក្សាបែបនេះដើម្បីយកចំណេះដឹងនេះទៅបង្កើតលុយមែនអត់អ่ะក៏សិក្សាស្រីបែបនេះបងប្អូនណាបាទអ่ะហើយក៏បាទនេះគឺជាប្រព័ន្ធអនឡាញកាលនេះអ្នកនរគ្នាបាទអ្នកណាខ្លះដែលគាត់មានក្រុមការងារដែលគាត់មកសាខាបានអញ្ចឹងនាំប្រព័ន្ធខាងនេះឲ្យគាត់ដើម្បីឲ្យគាត់មានការធ្វើការយ៉ាងងាយស្រួលផងដែរបងប្អូនណានេះបាទផ្សាយទៅយើងអ่ะ Facebook Telegram application បាទអេតទៅបងប្អូនណាបាទក្រុមហ៊ុនរបស់យើងគឺគាត់ធ្វើឲ្យយើងមកហើយទូរទស្សន៍របស់យើងនេះគឺធ្វើទីផ្សារគាត់ពង្រីកទៅខាងទៅទូរទស្សន៍របស់យើងផងដែរអានេះគឺជាការរីកចម្រើនបាទអញ្ចឹងបើសិនជាក្រុមហ៊ុនរបស់យើងបាទមិនមានផតតាំងមិនមានរូបភាពជោគជ័យពិតប្រាកដខ្ញុំតខ្ញុំក៏មើលមិនឃើញរូបភាពដូចនេះដែរប៉ុន្តែនេះគឺជាផតតាំងទាំងអស់ដែលយើងបញ្ជាក់អំពីការរីកចម្រើននៅទីទួលបាទអានេះគឺជាចំណងនៃការលក់សរុបទាំងអស់នឹងបងប្អូនណាបាទច្រើនណាស់បាទអានេះគឺជាខ្សែមូលចាស់10ឆ្នាំបងប្អូនណាបាទនៅពេលនេះបានមិនតិចជាង1000លានបានបងប្អូនណាបាទចំណងសរុបនៃការលក់ការងារគេឲ្យបងប្អូនបាទ 60% យកហ៎យកហាក់អញ្ចឹងថ្ងៃនេះអ្នកធុរកិច្ចទាំងអស់គ្នាបាទនៅពេលដែលយើងចោះឈ្មោះហើយបាទយើងទទួលបាន 60% ស្មើគ្នាតទៅវិញប៉ុន្តែមិនមែនបានទាំងអស់ទេបងប្អូនបាទយើងធ្វើយូរនៅយូរយ៉ាងណាក៏យើងអាចទទួលបានទាំងអស់គ្នាដែរណាបងប្អូនណាបាទអះអញ្ចឹងរឿងរ៉ាវក្រុមហ៊ុនរបស់យើងបាទទីបញ្ចប់ហើយប៉ុន្តែថ្ងៃនេះខ្ញុំអត់បានមកម្នាក់ឯងទេបងប្អូនណាបាទយើងមកជាមួយនឹងអ្នកគ្រូដែលស្អាតស្អាតម្នាក់ទៀតចង់ជួបគាត់អត់ក្រុមហ៊ុនល្អហើយបងប៉ុន្តែបើសិនជាផលិតផលនឹងល្អបងប្អូនអ្នកក៏មិនធ្វើអីមែនអត់អេអញ្ចឹងបងប្អូនអ្នកថាមានបញ្ហារឿងសុខភាពលើកហ្នឹងអឺថាមានមកចង់ជិះអត់ចង់ចង់ដឹងអត់